សូមស្វាគមន៍មកកាន់ Channel ស៊ុំថតទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូបង្ហាញអំពីលំហាត់ប្រភេទស៊ើបកែឬក៏ប្រភេទលំហាត់ដែលមានការប្រឡងប្រជែងនានាបាទអញ្ចឹងលំហាត់ទី1នេះគឺអ្នកនរគ្នាពិនិត្យទៅលើប្រធានទៅគេមានផលបូក SN បាទផលបូក SN ដែលមាននៅក្នុងវីដេអូស្រាប់ហើយ S គឺជា limit ពេលដែល n ខិតត្រូវបូក anon នៃ SN ហ្នឹងបាទអញ្ចឹងគេបានចម្លើយចំនួន5ចម្លើយសម្រាប់ឲ្យយើងជ្រើសរើសចម្លើយ A S ស្មើ3 S ស្មើ4 S ស្មើ5 S ស្មើ2ហើយនឹងចម្លើយផ្សេងបាទអញ្ចឹង S ហ្នឹងគឺជា limit n ខិតត្រូវបូក anon នៃ SN បាទអញ្ចឹងយើងយក SN យកមកគណនា limit អូខេអញ្ចឹងយើងមើលដំណោះស្រាយបាទនេះគឺជាប្រធានលំហាត់បាទជាប្រធានគឺជា SN របស់យើងផលបូក n តួបាទអញ្ចឹងយើងត្រូវសរសេរផលបូក SN ឲ្យទៅជា sigma ពីព្រោះ sigma វាតំណាងឲ្យផលបូកណាហើយដោយសារផលបូកយើង n តួនោះ sigma យើងគឺតម្លៃការចាប់ពី1រហូតដល់ n បាទហើយការសរសេរតួទូទៅបាទតួទៅគឺតួចុងក្រោយនេះគេហៅតួទី n បាទតួទី n របស់ផលបូក speed យើងផលបូក speed យើងដែលតួទី n របស់វាគឺ 12n លើសំទោសគឺ12សេគុណ n លើ4សេគុណ n ដក3សេគុណ n កតា4សេគុណ n ដក3សេគុណ n បូក1គឺយើងគ្រាន់តែបដូរអាតួទី n ហ្នឹងបានបដូរពី n ឲ្យទៅការណាអ៊ុយ n ឲ្យទៅជាអ៊ុយការអញ្ចឹងបានថាកន្លែងណា n យើងដូរដាក់ការទៅគឺយើងបានយកមកដាក់នៅខាងក្រោយ sigma ហើយណាហើយយើងនឹងគណនាផលបូក sigma ហ្នឹងបាទគណនានឹងផលបូក sigma ហ្នឹងអញ្ចឹងជាដំបូងយើងត្រូវរកចំនួនពិតពេហេគុយដែលពេហេគុយហ្នឹងនេះយើងមើលគឺយើងត្រូវយកនេះយកអា12សេគុណការលើ4សេគុណការដក3សេគុណការកតាឲ្យ4សេគុណការបូក1ដក3សេគុណការបូក1នេះឲ្យទៅជាបំបែកទៅជាផលបូក2តួបាទអញ្ចឹងកាលណាភាពបែងវាជាផលគុណកតាគឺយើងអាចបំបែកបានហើយអត់បញ្ហាទេណាអញ្ចឹងវាសំខាន់ដើម្បីគុណពេហេគុយនេះទេអញ្ចឹងយើងត្រូវរកចំនួនពិតពេហេគុយនឹងឲ្យឃើញទៅបានយើងអាចគណនាផលបូក sigma នឹងបានអូខេអញ្ចឹងភាពបែងយើងផលគុណកតាគឺ4សេគុណការដក3សេគុណការយើងធ្វើជាភាពបែងប្រភេទ1ទៅហើយមួយទៀតគឺ4សេគុណការបូក1ដក3សេគុណការបូក1យើងដាក់ប្រភេទមួយទៀតទៅដាក់ភាពបែងប្រភេទមួយទៀតទៅហើយតម្លៃផលគុណមេគុណរបស់វាគឺតម្លៃពេហើយនឹងគុយគឺយើងអត់កំពុងតែរកបន្តយើងទុកឲ្យជាប់សិនហើយ12សេគុណការនេះគឺយើងអាចបាន4សេគុណការគុណនឹង3សេគុណការអូខេបាទអញ្ចឹងវិធីរកពេហេគុយគឺយើងត្រូវតម្រូវភាពបែងឲ្យដូចគ្នារវាងអង្គទី1និងអង្គទី2ហើយយើងលុបភាពបែងចោលយើងផ្ទឹមយកតែម្ដងបាទអូខេអញ្ចឹងយើងតម្រូវភាពបែងរួមវាពេលតម្រូវភាពបែងរួមវាយើងបានប៉ុណ្ណឹងយើងយកភាពបែងគុណភាពបែងធ្វើបែងរួមហើយលុបភាពបែងចោលទៅគឺនៅសល់ភាគយកស្មើភាគយកបាទភាគយកស្មើភាគយកអញ្ចឹងការតម្រូវភាពបែងគឺមិនបញ្ហាសម្រាប់ពួកយើងទេអញ្ចឹងយើងចាប់ផ្ដើមផ្ដុំវាពលាតវាឲ្យផ្ដុំវាឡើងវិញបាទប្រហែលជាអាចទៅរួចគឺយើងយកពេ4សេគុណការនេះយកទៅគុណចូលនៅក្នុងវងកញ្ចក់ហើយគុយ4សេគុណការបូក1នេះយើងគុណចូលវងកញ្ចក់ដែរមកហើយយើងផ្ដុំវាឡើងវិញបាទពេលដែលផ្ដុំវាឡើងវិញទៅគឺបាទអាណា4អានេះកាលណាគុណទៅវាចេញ4សេគុណ2ការបូក1តោះណាអានេះគុណទៅវាបាន4សេគុណ2ការបូក1អញ្ចឹងអា4សេគុណ2ការបូក1ហ្នឹងគឺយើងផ្ដុំវាទៅហើយយើងចាប់4សេគុណ2ការបូក1ជាកតាទៅវានឹងចេញរូបភាព3បូកគុយមកហើយយក4សេគុណការគុណនឹង3សេគុណការដក4នេះណាពេលដែលយើងគុណបញ្ចូលគឺយើងផ្ដាច់វាយើងផ្ដាច់អានេះផ្ដាច់3សេគុណការបូក1វាបាន3សេគុណការគុណនឹង3ពេលដែលយើងគុណ4សេគុណការយកប៉ះមួយទៅវាទៅជា3ដង12សេគុណការបាទអញ្ចឹងណាយើងយកឆ្ងល់ដល់ចុះមក12សេគុណការមកពីណាបាទអញ្ចឹងគុណឲ្យយើងផ្ដាច់សេគុណវាទៅចំពោះអាក្រោយនេះណា
ok chẳng dương ban phần năng hay dương chập chỉ cái ta hay dương tâm mì cùn đập pi xì cùn cả anh ấy đập pi xì cùn cả đôi khi chẳng mì cùn đập đập pi xì cùn cả ông thì muối cứ muối á miếng cứ muối chẳng dương tiền bán đọ bảy pế đọ bùn quý ở smart mùi cái smart mùi đấy ở trong này ông thì muối dương ăn miên ở buôn xì cùn pika bộ muối tê chẳng mì cùn với cứ sồn chẳng dương ở pay bộ quý nít smart sồn bản chẳng các đọc sai ponสมัยการปันนี้មានមែនជាឧបសគ្គសម្រាប់យើងរៀនកម្រិតលំហាត់សិប្បកម្មបែបនេះទេបាទអញ្ចឹងយើងដឹងហើយយើងគុណថែម4ឬក៏គុណថែម3នៅសមីការខាងលើទៅហើយយើងបូកបាត់ទៅចុងក្រោយយើងទាញបានពេស្មើ1គុយស្មើដក1អញ្ចឹងយើងបានពេស្មើ1និងគុយស្មើដក1នេះយកទៅជំនួសទៅក្នុងកន្លែងនេះកន្លែងដែលយើងបំបីវិភាគនេះយើងយកវិភាគទៅបំបីទៅជា2នេះណាអញ្ចឹងយកពេស្មើ1ដាក់លេខ1ទៅ1គុណគេហើយគឺគុយស្មើដក1អញ្ចឹងឥឡូវនេះគឺចេញដកហើយបាទអញ្ចឹងយើងបានតម្រង់បែបនេះឃើញទេកន្លែងពេស្មើ1គុណគេមកហើយគុយយើងស្មើដក1អញ្ចឹងអា1គេអត់សេទេសេដកមកអញ្ចឹងនៅខាងក្រោយ sigma យើងអាចបំបែកទៅជា2តួបើបែកទៅ2តួយើងអាចកណនាផលបូកវាបានសំណួរសួរថាហេតុអីបានជាផលបូកប៉ុណ្នេះវាចេញប៉ុណ្នេះបាទដោយសារយើងឲ្យតម្លៃការកាលណាយើងឲ្យការស្មើ1ការស្មើ2រហូតទៅដល់ការស្មើ n គឺយើងអាចបូកដកវិភាគហ្នឹងចុងក្រោយគឺសល់ប៉ុណ្នេះអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់កុំឲ្យថើបកាត់ពេកយើងមើលផ្នែកសម្រាយបាទនេះផ្នែកសម្រាយនៅខាងនេះចំពោះការស្មើ1អញ្ចឹងការស្មើ1អានេះទៅជា4សេគុន1អានេះ4សេគុន1ដក3សេគុន1ហើយអញ្ចឹងអានេះ4សេគុន2អានេះ4សេគុន2 3សេគុន2អញ្ចឹងឃើញទេគេរូបភាពហ្នឹងការស្មើ2យើងបានចេះចុចរហូតដល់ការយើងស្មើរហូតដល់ n អញ្ចឹងបើការស្មើ n យើងដូរកន្លែងការដាក់ n នោះកន្លែងការដាក់ n ទាំងអស់ទៅយើងបានរូបភាពចេះបន្ទាប់មកយើងបូកពីលើចុះក្រោមដោយសារ sigma វាតំណាងឲ្យផលបូកអញ្ចឹងបើតំណាងផលបូកគឺយើងបូកតាំងពីតួទី1ដល់តួទី n ណាអញ្ចឹងការស្មើ1គេហៅតួទី1ការស្មើ2តួទី2អញ្ចឹងយើងដោយសារវាតកតងជាមួយ sigma អញ្ចឹងយើងបូកពីលើចុះក្រោមពេលបូកពីលើចុះក្រោមអ្នកនរគ្នាមើលសញ្ញាផ្ទុយគ្នារវាង2តួនេះអញ្ចឹងការសម្រួលយើងវាអស់ហ្នឹងដក4ការ៉េចែក4ការ៉េដក3ការ៉េហើយអានេះ4ការ៉េលើ4ការ៉េដក3ការ៉េគឺអស់មួយដូរមួយដកអស់ហ្នឹងណាហើយការអស់យើងគឺអស់បច្ឆាចេះអញ្ចឹងនៅកន្លែងនេះក៏អស់ដែរនៅក្នុងតំបន់ចុចណាអញ្ចឹងវាអស់បច្ឆាចឹងដែរដល់កន្លែងនេះតំបន់ចុចក៏វាអស់បច្ឆាចឹងដែរអញ្ចឹងសរុបមកគឺនៅសល់តែដើមទីហើយនឹងចុងក្រោយណាអញ្ចឹងនៅសល់4លើ4ដក3ចាក់ហើយនឹងដក4សេគុន n បូក1លើ4សេគុន n បូក1ដក3សេគុន n បូក1គឺសល់ប៉ុណ្ណឹងដោយចំណែកអានេះវាបែងវាស្មើ1អញ្ចឹង4ចែកនឹង1បាន4អានេះគឺនៅដដែលឃើញទេអញ្ចឹងលទ្ធផលរបស់ផលបូក SN យើងគឺស្មើប៉ុណ្ណាដោយសារគេឲ្យតម្លៃការហើយគេបូកតួទី1រហូតដល់តួទី n វានឹងសម្រួលស៊ីសងនេះទៅវាបានប៉ុណ្ណឹងអូខេអញ្ចឹង SN យើងបានហើយយើងក៏រួចបានហើយ SN យើងស្មើប៉ុណ្ណឹងអញ្ចឹងយើងចាប់ផ្ដើម limit ពីព្រោះសំណួរសួររក S ហើយ S ហ្នឹងគឺស្មើនឹង limit n ខិតទៅរកបូកកណ្ដន់នៃ SN បាទអញ្ចឹងយើងចាប់ផ្ដើមយក SN នៃលទ្ធផលបូក SN នេះយកទៅដាក់ចូលក្នុង limit ទៅហើយអានេះ4នៅដែរហើយអានេះគឺរៀងអណ្ដន់លើអណ្ដន់ដោយសារ4សេគុនបូកកណ្ដន់គឺចេញបូកកណ្ដន់4សេគុនបូកកណ្ដន់ចេញបូកកណ្ដន់អញ្ចឹងរៀងអណ្ដន់លើអណ្ដន់គេច្បិចតែមួយតួបានហើយយើងមើលឲ្យព្រោះទៅឃើញហើយបាទគេច្បិចតែមួយតួមកច្បិចតែតួដែលមានដឺការ៉េខ្ពស់អញ្ចឹងយកឲ្យលើយក4សេគុន n បូក1អាក្រោមយកទៅ4សេគុនបូក1អញ្ចឹងសម្រួលទៅសល់1អញ្ចឹង limit កតុយក្រោយនេះគឺស្មើ1អញ្ចឹងយើងបានដក3អញ្ចឹងចម្លើយជ្រើសរើសក្នុងប្រធានលំហាត់យើងដែលមានរហូតដល់5នោះគឺយើងយកចម្លើយ A យើងស្មើជាមួយនឹង3អូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំបញ្ចប់ត្រឹមនេះហើយខ្ញុំនឹងបន្តការបកស្រាយលំហាត់ទី2សម្រាប់ធៀមប្រឡងតទៅទៀតសង្ឃឹមថាអ្នកនរគ្នាដែលកំពុងតែត្រៀមប្រឡងសិប្បកម្មប្រឡងជ្រើសរើសក្របខ័ណ្ឌផ្សេងៗបាទនឹងយកលំហាត់នេះធ្វើជាជំនួយមួយសម្រាប់ជាត្រីវិស័យមួយក្នុងការប្រឡងប្រកួតប្រជែងអូខេអញ្ចឹងជួបគ្នានៅវីដេអូក្រោយ